បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជំរាបជូនដែលមានចំណងជើងថាសូមជួយពិចារណាផងបងប្អូនម៉ូតូដាក់ GPS ហើយត្រូវចោលលួចតែម្ចាស់តាមរកឃើញនិងតាមចាប់ចោលបានដោយខ្លួនឯងហើយក៏ទៅប្តឹងរាជអាវុធហត្ថទាំងយប់លុះព្រឹកឡើងអាវុធហត្ថមិនអោយដោយសុំលុយពីម្ចាស់ម៉ូតូចំនួនពាក់ព័ន្ធទៅនឹងករណីចោរកម្មឆក់ប្លន់និងសកម្មភាពគ្រឿងញៀននៅជាបញ្ហាដ៏ធ្ងន់ធ្ងរដល់សង្គមជាតិតែបញ្ហាទាំងនេះកំពុងតែជាក្តីបារម្ភយ៉ាងខ្លាំងសម្រាប់ប្រជាពលរដ្ឋទោះបីជាយ៉ាងនេះក្តីបញ្ហាអស់ទាំងនេះក៏ត្រូវបានសមត្ថកិច្ចក៏ដូចជាអាជ្ញាធរនៅតាមតំបន់បាននិងកំពុងតែមានការយកចិត្តទុកដាក់ផងដែរដោយឡែកកាលពីវេលាម៉ោងបាទសំទោសដោយឡែកកាលពីពេលថ្មីថ្មីនេះមានករណីបាត់ម៉ូតូមួយគ្រឿងក្រោយមកក៏ត្រូវបានម្ចាស់ម៉ូតូបានធ្វើការស្រាវជ្រាវតាមរយៈប្រព័ន្ធ GPS រហូតដល់ចាប់ចោលទាំងយប់បើតាមបញ្ជាក់រយៈករណី Facebook ឈ្មោះគឹមសានបានមានការលើកឡើងនិងមានបញ្ជាក់យ៉ាងឆ្នេះដូចនេះថាមានរឿងមួយគួរចង់សួរទៅពេលជាងបាត់ម៉ូតូហើយយើងដេញចាប់ម៉ូតូនឹងចោលវិញតាមរយៈ GPS ដែលបានភ្ជាប់ដោយខ្លួនឯងហើយចូលទៅប្តឹងរាជអាវុធហត្ថទាំងយប់លុះព្រឹកឡើងយើងជាម្ចាស់យកភីកាតគ្រីមទៅយកម៉ូតូវិញតែរាជអាវុធហត្ថមិនអោយហើយម៉ូតូនឹងចោលឡើងតុលាការបន្ទាប់មកសុំលុយពីម្ចាស់ម៉ូតូហើយម្ចាស់ម៉ូតូមិនព្រមអោយបាទសំទោម្ចាស់ម៉ូតូព្រមឲ្យ100ដុល្លារតែខាងរាជអាវុធហត្ថមិនព្រមបន្ទាប់មកក៏ឲ្យ300ដុល្លារទើបព្រមតើអាវុធហត្ថធ្វើអញ្ចឹងដោយខាងលើត្រឹមត្រូវដែរឬទេសូមលោកអ្នកដែលចេះច្បាប់សូមជួយបំភ្លឺផងសូមអរគុណបាទចំពោះបាទរឿងរ៉ាវអត្តបទខាងលើនេះបាទគាត់ជាម្ចាស់ម៉ូតូបាទគាត់ដាក់ប្រព័ន្ធ GPS ខ្លួនឯងបាទគាត់រកឃើញប៉ុន្តែគាត់ខ្លាចចោលបាទគាត់ប្តឹងទៅរាជអាវុធហត្ថឲ្យជួយបាទទៅចាប់ប៉ុន្តែខាងរាជអាវុធហត្ថបាទយកលុយពីគាត់បាទច្រើនណាស់បងប្អូនច្រើនមែនតើ300ដុល្លារបាទសូមអ្នកជួយសួរចេះច្បាប់បាទជួយយករដ្ឋធរឲ្យគាត់ផងបាទខាងម្ចាស់អាជនរងគ្រោះបាទម្ចាស់ខាងម្ចាស់ម៉ូតូបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចចុច Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា